ជុំរៀបសួរអំពូមីយាតាទាំងអស់គ្នាថ្ងៃហ្នឹងនឹងងាយហើយដោយសារទៅយើងឃ្លានហូបបាយផងហើយប្រហែលរយៈហ្នឹងខ្ញុំហូបបាយជាមួយចេកអញ្ចឹងទៅថ្ងៃហ្នឹងចង់បដូររសជាតិហូបបាយជាមួយមីយីលីជាមួយមីនិយាយទៅខ្ញុំដាក់អង្ករហ្នឹងគឺខ្ញុំដាក់មកល្មមទៅហូបទៅខ្ញុំស្អីខ្ញុំហូបទៅខ្ញុំទេហើយនេះខ្ញុំលាងទឹកនិយាយទៅក៏ខ្ញុំហ្នឹងគឺខ្ញុំលាងពី3ទឹកអ្នកទាំងអស់គ្នាដោយសារតែវានៅអកតិចទលីនោះលំអងវាពេលអញ្ចឹងទៅគឺខ្ញុំអត់ហ៊ានបន្ថយដែរហើយនេះខ្ញុំកំពុងទៅរៀបចំដាក់ដាំវានិយាយទៅទ្រាំបានកើតឡើងយូរដោយសារតែឆ្នាំងវាយូរដែរហើយអញ្ចឹងទៅវារកខូចហើយនេះគឺទេសភាពនៅមុខផ្ទះខ្ញុំនិយាយទៅมันមានអីទេអ្នកទាំងអស់គ្នាហើយនេះក៏ឆ្លៀតពេលយកចំណីទៅឲ្យសัตว์មាន់ហូបស៊ីហើយនេះមាន់ខ្ញុំនិយាយទៅអត់តមកអស់ទេអ្នកទាំងអស់គ្នាវាមាន់ខ្ញុំមិនច្រើនទេអ្នកទាំងអស់គ្នាវាមកល្មមដែរហើយមាន់នឹងក៏សម្បូរតែមាន់ទូចអត់សូវមើលមាន់ធំទេនេះគឺជាមីនិយាយទៅមីខ្ញុំ2កញ្ចប់និយាយទៅមីនឹងខ្ញុំស្មានតែដូចគ្នាទៅពេលមើលទៅខុសគ្នាមានអាហារមានអត់ហារហើយនេះខ្ញុំហែកដាក់នឹងចានទុកសិនហើយក៏ខ្ញុំមើលបាយនិយាយទៅបាយនេះគឺខ្ញុំកូរវាអ្នកទាំងអស់គ្នាប៉ុន្តែដោយសារតែដូរឆ្នាំងវិញដោយសារអីខ្ញុំអត់ដឹងថាឆ្នាំងហ្នឹងកាត់អីទេបានវាឆេះដួយអ្នកទាំងអស់គ្នាស្រាប់តែលលូតគ្រឿងក៏មិនសំទោសក៏ហុយធ្លុំនិយាយទៅឆេះមកប្រហើយជគេហើយទៅពេលចុងក្រោយក៏ខ្ញុំដូរឆ្នាំងទេហើយនេះគឺជាខ្ញុំដាក់ឆ្នាំងថ្មីឆ្នាំងហ្នឹងហើយអានេះឆ្នាំងចាស់ដែលខូចហ្នឹងអ្នកនរនិយាយទៅប្រើលេងកើតប្រហែលបាយអ្នកនរគ្នាស្ដាយនៅសល់ចាក់ឲ្យមន់តដែរហើយនេះគឺខ្ញុំដាក់គ្រឿងលីគ្រឿងសម្រាប់ដាក់នៅក្នុងឆ្នាំងហ្នឹងប្រហើយនិយាយទៅខ្ញុំដាក់ហ្នឹងគឺខ្ញុំដាក់ទាំងអស់ប្រហែលខ្ញុំកូរលីគ្នាជាមួយបាយហើយជាមួយមីខ្ញុំនឹកឃើញទៅដូចតែទំនងអ្នកនរគ្នាហើយនេះលទ្ធផលចេញមកមើលទៅអត់មានទំនងមកឆ្ងាញ់ទេអ្នកនរគ្នាអើយមើលទៅដូចអត់មានជាតិប្រាំតែមានអីអាចទទួលយកបានទៅហើយហូបអីរួចហើយក៏ឆ្លៀតពេលមកលាងចានឆ្នាំងកុំឲ្យគេថាយើងជាមនុស្សខ្ជិលណាហើយនេះខ្ញុំលាងចានឆ្នាំងរួចចានឆ្នាំងចានឆ្នាំងខ្លួនឯងហូបទេអញ្ចឹងហើយក៏យើងលាងទៅដើម្បីជួយកាត់បន្ថយគាត់ដែរអញ្ចឹងទៅខ្ញុំលាងវានិយាយទៅចានឆ្នាំងខ្ញុំបន្តិចទេអ្នកទាំងអស់គ្នាដោយសារអីអត់មានបណ្ណាទៅហូបដែរអញ្ចឹងទៅក៏មានតែចានឆ្នាំងតិចហើយនេះកំពុងតែរៀបចំយកចានដាក់រីវទុកឲ្យវាអស់មើលតែវាស្អាតបាតហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងឯងអរគុណអ្នកទាំង